អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើដំណើរទៅផ្ទះវិញហើយតែអ្វីដែលសំខាន់នោះគឺខ្ញុំឆ្លៀតចូលនៅផ្សារពន្លៃដែលល្បីខ្លាំងមានត្រីធម្មជាតិណាបងប្អូនផ្សារពន្លៃនេះគឺមានត្រីធម្មជាតិចាក់កច្រើនមែនតើហើយខ្ញុំធ្លាប់តែឃើញនៅក្នុងវីដេអូហើយធ្លាប់តែឃើញបងប្អូនយើងមកច្រើនដែលគាត់មកទិញត្រីនៅផ្សារពន្លៃយើងនេះឥឡូវនេះខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាទៅក្នុងផ្សារទៅមើលត្រីជាមួយនឹងខ្ញុំចាបងប្អូនទាំងអស់គ្នាយើងដើរចូលមកគឺការរៀបចំគាត់មានកូនខែទៀតអង្គុយខ្ញុំមកនេះចង់ផ្ដោតទៅកន្លែងដែលបងប្អូនគាត់ចាក់ត្រីលក់កកអញ្ចឹងចាំទៅតាមដានជាមួយនេះខ្ញុំនៅខាងក្នុងទាំងអស់គ្នាហើយខ្ញុំក៏អត់ទាន់ដឹងថាច្បាស់នៅកន្លែងណាដែរឥឡូវនេះចាំទៅទស្សនាសាបន្លែធម្មជាតិអ្នកស្រុកគាត់ដាំចាបងប្អូនឥឡូវនេះបានមកដល់កន្លែងលក់ត្រីសម្រាប់ដល់ហើយមើលទៅសត្វត្រីធម្មជាតិទាំងអស់ហ្មងបងប្អូនគឺបងប្អូនយើងអ្នកនៅទីនេះរកបានវ៉ាវនៅខាងនេះត្រីលេងយកមកចាក់កត្រីអីគេបងត្រីមកពីណាបងត្រីទលេយើងណោះចាវ៉ាវច្រើនណាស់បងប្អូនអើយចាហើយត្រីហ្នឹងលក់មិនបងនេះ1គីឡូ3000អូចាចាហើយនេះបងពេលច្រើនបងប្អូនគាត់ចង់យកធ្វើប្រហុកក៏បានដែរនេះចាអូច្រើនណាស់បងនោះគេតែលើកយកមកចាក់មែនទេចាបងគេលើកតលីយើងនៅនេះអូឥឡូវចង់ដើរលេងសិនដើរមើលសិនណានៅខាងនោះក៏ធំល្អដែរនេះអូល្អតោះវ៉ាវមកខាងដែរបងប្អូនត្រីតលេត្រីធម្មជាតិនៅខាងខ្ញុំថ្លៃខ្លាំងណាស់នៅណាលេង1គីឡូតែ3000ចាអូណែមកដល់គ្នាឯងនេះវ៉ាវណាចាក់កហ្មងណាបងប្អូនផ្សារបន្លៃយើងចាយ៉ាងបងប្អូនចង់ធ្វើប្រហុកធ្វើផ្អកអីត្រូវឯនេះមកខាងផ្សារបន្លៃយើងអូធំហ្នឹងនេះត្រីរៀលធ្វើប្រហុកអូត្រីកែងល្អខ្លាំងណាស់បងប្អូនអើយចាក់កហ្មងណាសាត្រីធម្មជាតិឥឡូវណាទិញឲ្យបានខ្លះហើយត្រីនេះមែនទូចមួយហ្នឹងបងថ្លៃខ្ញុំក៏ទិញយកទៅខ្លះយកទៅជប៉ុនបងប្អូនហើយយកទៅវះប្រឡាក់លៀតខ្លះហើយខ្លះអញ្ចឹងទៅយើងប្រឡាក់ហាលយកទៅជប៉ុនខ្លះយើងញ៉ាំនៅផ្ទះខ្លះអូអាទូចប៉ុណ្ណនេះក៏នេះដែរនេះអូប៉ុណ្ណេះក៏ធ្វើត្រីប្រហុកបានដែរបងប្អូននេះមានត្រីអូមានពោះអាហ្នឹងពោះអីគេអូពោះផលិតដងមានពោះផលិតដងយ៉ាងទៀតអាហ្នឹងគេយកទៅប្រឡាក់អីអូស្ងោរជ្រក់ចាសាច់តិចតែជាតិអូច្រើនណាស់បងប្អូនអើយមើលត្រីអូ1គីឡូតែ4000 5000ទេបងប្អូននៅផ្សារបន្លៃយើងត្រីថោកខ្លាំងមែនតើហ្មងណាចាមានតូចមានធំយ៉ាងទៅអូវ៉ាវមកត្រីស្រស់ហ្មងបងប្អូនណាសត្វដល់ត្រីចាត្រីទលេសាបយើងហ្នឹងណាត្រីធម្មជាតិអូត្រីឆ្លូញអូយលើកបោះហ្មងនេះត្រីឆ្លូញនៅយើងនេះ1គីឡូប៉ុន្មាន30000ចាអូ30000តែធំចាវ៉ាវណាមកសត្វត្រីឆ្លូញនោះធំហ្នឹងនោះអូគាត់ថារដូវត្រីចាស់គឺមកលក់តាំងពីព្រឹកទល់យប់បងប្អូនមានត្រីគឺចាក់យកមករហូតហ្មងមិនមកតាមមកព្រឹកហើយគឺលក់អស់ទល់ល្ងាចហ្មងគាត់ទៅវិញទេអញ្ចឹងមានន័យថាមានត្រីតាំងពីព្រឹកយកមករហូតទល់តែយប់បានគាត់ឈប់លក់ចាចាក់យកមករហូតឲ្យតែមានបងនេះសត្វត្រីទលេទាំងអស់ណាត្រីទលេទាំងអស់ហ្នឹងបងប្អូនអត់មានត្រីចាំទេនៅនេះហ៎បងត្រីនេះទូចឯងលក់មិនយកច្រើនគីឡូអូ25ហើយទូចមួយចាបើយក30គីឡូ1គីឡូ20គុណបានអត់យក30គីឡូវារៀងទូចច
บอทมทมแต่ซามแถมทรายซับละทมทมเธอไปฮอกทมทมหมอเวียสรัวเลย30 กิโล10 ម៉ឺនបានអត់អូយជើងស្រួលឡើងយកអាណាយកអាណៃឯងបងប្អូនអើយចាចង់យកធ្វើប្រហុកឥឡូវហ្នឹងមិនទេនេះឥឡូវ20 គត់ហ្នឹងទៅយក30 គីឡូយក30-40 គីឡូហ្មងបើ20 គត់ចាបងប្អូនទាំងអស់គ្នាខ្ញុំគាត់ជា surprise មែនតើហ្មងមកឃើញត្រីចាក់កច្រើនមែនតើអូយត្រីចាក់កហ្មងបងប្អូនអើយនេះអានេះទូយអានេះធ្វើប្រហុកក៏ត្រូវដែរនេះយក30 គីឡូអីបើធ្វើអីគិតមិន1 គីឡូ 1000បាច់ទេខ្ញុំបញ្ញាប់30 គីឡូអស់តែ 60000 ជាងឯងបងប្អូនខ្ញុំឡើង surprise មែនតើហ្មងនេះចាអីជួយដាក់ថងឲ្យ3ថងអីផងមកថង10 គីឡូមកថង10 គីឡូបងប្អូនមកថង10 គីឡូហើយយើងទិញថងធំដាក់ច្រកថែមទៀតហើយក្រៅពីត្រីទូចយកទិញធ្វើប្រហុកនាងខ្ញុំនឹងទិញត្រីធំល្មមយកទៅប្រឡាក់ថែម 3-4 គីឡូទុកញ៉ាំទៀតអានេះដាច់ហ្មងអូនអាមុខនេះសុំស្កែនបានទេអូនសារបន្លៃបងប្អូននិយាយពីត្រីវិញចាក់កហ្មងណាខ្ញុំមកឡើង surprise បងប្អូនអើយណែមួយត្រីហ៎ងុនដោយសារចង់យកធំខ្លះចាំបងថែមលុយតាមហ្នឹងខ្ញុំចាប់ផ្ដើមរៀបចំដាក់ឡាំងស្នោយកទៅដាក់ឡាននេះបងប្អូនហើយត្រីខ្ញុំដូរអាទូចនេះយក20 គីឡូអាធំយក10 គីឡូវិញ11000ណាកន្លែងនោះ1 គីឡូតើ3000នេះល្មមធ្វើប្រហុកចាំជួយយកគាត់10 គីឡូទៀតកូនត្រីកាហាយបងប្អូនកូនត្រីកាហាយនេះមកទៅធំក៏ឆ្ងាញ់ដែរតែឥឡូវនេះខ្ញុំយកមកធ្វើប្រហុកហើយនេះពេលធ្វើប្រហុកនៅផ្ទះអ៊ំក៏ឆ្ងាញ់ដែរយ៉ាងនិយាយពីទៅចាបងប្អូនទាំងអស់គ្នាកំឡុងពេលចុងខែ11ដើមខែ12ចូលខែ12ចេះគឺដល់ខែធ្វើត្រីប្រហុកទៀតហើយដោយសារមួយឆ្នាំគឺគេតម្លាក់ឲ្យបើករកត្រីមួយសាអ
ឲ្យច្រើនដើម្បីឲ្យបងប្អូនប្រជាជនគាត់នៅតាមតំបន់ខ្សែទឹកហ្នឹងរកត្រីហើយយកមកលក់ឲ្យបងប្អូនយើងប្រជាជនដើម្បីយកមកធ្វើប្រអកញ៉ាំឬក៏ប្រហុកញ៉ាំនៅតាមរដូវចាមួយឆ្នាំគឺយើងធ្វើម្ដងតាមពិតទៅយើងធ្វើពេលណាក៏បានដែរប៉ុន្តែមួយឆ្នាំធ្វើម្ដងដោយសារខែនេះគឺខែបលែងត្រីហើយត្រីថោកដល់ពេលត្រីថោកចឹងគឺបងប្អូនយើងសង្វាតធ្វើត្រីប្រហុកឲ្យបងប្អូនចាពេលដែលយើងបានធ្វើត្រីប្រហុកក្នុងមួយឆ្នាំម្ដងនេះគឺយើងញ៉ាំរួចមួយឆ្នាំចាតាមបងប្អូនទាំងអស់គ្នាបងប្អូនខ្លះក៏គាត់ធ្វើច្រើនគីឡូក៏ពេលចាស់ពីដើមចាស់ខ្លះគាត់ធ្វើឡើង100គីឡូបងប្អូនគាត់មានពីងដាក់ជំនាន់ដើមចាពីងដាក់ប្រហុកហើយឥឡូវនេះអត់សូវមានអ្នកធ្វើភាគច្រើនគេធ្វើតិចតិចដូចខ្ញុំទេតែ30-40គីឡូឯងបងប្អូន40គីឡូចាប៉ុន្តែយើងចែកគ្នាញ៉ាំខ្លះអីខ្លះហ្នឹងទៅណាយើងធ្វើហើយព្រោះបានតែគ្រួសារខ្ញុំគឺធ្វើតែផ្ទះខ្ញុំមួយឯងចឹងគឺខ្ញុំធ្វើឲ្យត្រូវចែកបងប្អូនខ្ញុំម្ដាយខ្ញុំនៅកម្ពុជាក្រមពេលណាក៏បានគ្រាន់តែថាត្រូវថ្លៃណាអូនណោះ1គីឡូ10000ជាងហើយចុះពេលយើងទិញចំមករដូវដែលគេត្រូវត្រីប្រហុកយ៉ាងទៅមកចាថោកធ្វើ20-30គីឡូអត់4-10ម៉ឺនហ្នឹងហើយបានខ្ញុំនេះចាអ៊ីងយំតាមមកដែរទៅត្រីប្រហុកនេះខ្ញុំលាងសម្អាត3-4ទឹកហើយបងប្អូននិយាយទៅលាងទាល់តែស្អាតហ្មងមិនយើងប្រឡាក់អំបិលបានតែនៅជាតិឆ្ងាញ់គឺយើងហូបអត់កើតទេខ្ញុំធ្លាប់ប្រាប់បងប្អូនទាំងអស់គ្នាពីវីដេអូមុនដែរឥឡូវនេះយើងបាញ់សម្អាតមកទឹកទៀតយើងប្រឡាក់អំបិលបានទុកចោលមួយថ្ងៃទៀតនៅលើធ្វើប្រហុកខ្ញុំបានធ្លាប់បង្ហាញបងប្អូនទាំងអស់គ្នាហើយនេះខ្ញុំបង្ហាញតិចតិចទេតិចទៀតខ្ញុំទៅធ្វើប្រអកបានខ្ញុំបង្ហាញបងប្អូននៅជាក់ជាងនឹងតិចហើយប្រហុកនេះគឺខ្ញុំប្រឡាក់ក្នុងឡាំងស្នោបែបនេះទុកវាមួយថ្ងៃទៀតចាមកយប់មួយថ្ងៃណាបងប្អូនដាក់អំបិលឲ្យក្រាស់តិចដោយសារប្រហុកយើងហើមហើយអញ្ចឹងថ្ងៃស្អែកឡើងបានខ្ញុំចាប់ផ្ដើមស្រង់វាចេញកត់វាឲ្យអស់ជាតិទឹកយើងប្រឡាក់អំបិលញាត់កន្លយកមកឥឡូវនេះរួចរាល់ហើយប្រហុកយើងខ្ញុំគ្របវាទុកមកយប់មួយថ្ងៃទៀតចាបងប្អូនបន្ទាប់ពីខ្ញុំបានបង្ហាញត្រីមួយចំនួនដែលខ្ញុំយកទៅធ្វើប្រហុកចែកជូនបងប្អូនហើយនឹងផ្អកឥឡូវនេះគឺខ្ញុំមករៀបចំហាលត្រីទុកឲ្យបងប្អូនខ្ញុំយកទៅជប៉ុនហើយត្រីនេះបងប្អូនខ្ញុំគាត់ទិញចំនួនមួយមុខ5គីឡូហើយយើងប្រឡាក់ហើយយកទៅហាលវាឲ្យស្ងួតហើយយើងវេចខ្ចប់យកទៅស្រុកក្រៅបងប្អូនល្អត្រីនេះហៅត្រីកពតត្រីគេតាអោននេះបងត្រីតាអោនហ្នឹងរៀងថ្លៃបន្តិចប៉ុន្តែយើងហាលស្ងួតទៅវាអស់វាស្វិតអីនេះដាក់ទៅនឹងបានជាតិគ្នាទៅវាគ្នាទៅសពូននោះតិចទៀតបើខ្ញុំលក់ត្រីជួយ support ខ្ញុំអត់បងប្អូនជួយទិញត្រីខ្ញុំអត់ខ្ញុំធ្វើត្រីងៀតត្រីប្រឡាក់លក់ខ្ញុំជួយ support កំងពីជប៉ុនបើបងប្អូនជួយ support ខ្ញុំធ្វើលក់ហើយខ្ញុំលក់តម្លៃសមរម្យហើយត្រីអនាម័យឆ្ងាញ់ទៀតបើបងប្អូនចង់កំងអីក៏ខ្ញុំអាចធ្វើបានដែរណាបងប្អូនត្រីនេះគេលើកមួយទៀតណាបងដាក់ត្រូវក្តៅបន្តិចដាក់នេះមកណាជួយថតប៉ោះមួយកាន់នេះមួយបងតិចមកឲ្យលឿនតោះសួស្តីបងប្អូនទាំងអស់គ្នាបន្ទាប់ពីនេះខ្ញុំបានប្រឡាក់ត្រីទុកធ្វើផ្អករយៈពេល2ថ្ងៃមកឥឡូវនេះត្រីគឺយើងបានស្រង់ចេញហើយយើងចាប់ផ្ដើមបកកលីងនេះគឺយើងត្រូវលីងខ្លួនឯងបានវាឈ្ងុយហើយឆ្ងាញ់ណាបងប្អូនវាកាច់ជូរល្អហើយយើងក៏ត្រូវមានរំដេងផងដែរបន្ទាប់មកទៀតយើងត្រូវបើយើងមានម៉ាស៊ីនក្លុកយើងក្លុកវាឲ្យម៉ត់បើអត់ទេអង្គុយបុកដូចនាងខ្ញុំអញ្ចឹងហើយបានយើងយកទៅប្រឡាក់ត្រីម្សាទៀតទុកវា
តាកន្លះខែមួយខែអីគឺយើងអាចញ៉ាំបានណាយើងមើលទៅតាមការប្រឡាក់របស់យើងប្រាយខ្លាំងឬក៏មិនសូវប្រាយយ៉ាងទៀតណាឥឡូវនេះអង្ករលីងខ្ញុំបានបុករួចរាល់ហើយខ្ញុំចាក់អង្ករលីងចូលអង្ករលីងនេះគឺខ្ញុំបុកជាមួយនឹងរំដេងណាវាម៉ត់ល្មមអត់សូវម៉ត់ខ្លាំងទេហើយយើងក៏ចិតរំដេងដាក់ថែមទៀតហើយនេះជាមួយអង្ករលីងយើងដែលបុករៀងម៉ត់ចាហើយរំដេងយើងដាក់រៀងច្រើនល្មមឲ្យវាឈ្ងុយហើយខ្ញុំថែមស្ករនេះប្រហែលជា3ខាំចាហើយអំបិលមកចាប់ទៀតហើយខ្ញុំច្របល់ចូលគ្នាជាមួយអង្ករលីងយើងរំដេងបន្តមកទៀតខ្ញុំចាក់ត្រីយើងចូលខ្ញុំច្របល់ចូលគ្នាមកជាមួយអង្ករលីងជាមួយគ្រឿងយើងហ្នឹងហើយយើងច្របល់សពហើយយើងអត់ចូលកន្លងខ្ញុំរៀបវាដាក់ក្នុងកន្លងយើងដាក់យ៉ាងឲ្យវាឆាប់កាច់ជូរបងប្អូនឆាប់កាច់ជូរឆាប់បានញ៉ាំសកត់វាឲ្យណែនទៅត្រីយើងនេះប្រហែលជា5គីឡូបងប្អូនហើយឥឡូវនេះខ្ញុំបានញាត់រួចរាល់ហើយកដុងនេះគឺកដុង7គីឡូអត់បានពេញអញ្ចឹងគឺខ្ញុំចាប់ផ្ដើមរោយអង្ករលីងដែលនៅសល់យើងប្រឡាក់គ្រឿងហ្នឹងរោយឲ្យអស់ដាក់ពីលើយ៉ាងមកមានអំបិលមានស្ករហ្នឹងបងប្អូនរំដេងហើយនឹងអង្ករលីងយើងចាហើយយើងសកត់ឲ្យណែនហើយក្របវាខ្ញុំសកត់វាឲ្យណែនចូលសាច់គ្នាផ្អកខ្ញុំបានរួចរាល់ហើយខ្ញុំក្របទុកឲ្យវាកាច់ជូរប្រហែលជាកន្លះខែមួយខែយើងមើលម្ដងបើវាជូរគឺយើងអាចញ៉ាំបានហើយចាបងប្អូនសម្រាប់វីដេអូដែលនេះខ្ញុំបានបង្ហាញធ្វើផ្អកហើយនឹងប្រហុកបានរួចរាល់ហើយនេះគឺផ្អកខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះខ្ញុំចាបាយបាយ